ថ្នាំអបសក់ពិតជាមានច្រើនណាស់នៅលើទីផ្សារហើយក្នុងថ្នាំអបសក់នីមួយៗយើងទាំងអស់គ្នាសុទ្ធតែបានដឹងហើយថាក្នុងថ្នាំអបសក់នោះមានវីតាមីនអីខ្លះប៉ុន្តែថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាអំពីវីតាមីនដែលមាននៅក្នុងថ្នាំអបសក់ Night Story Again Oils ដែលមានសារធាតុសំខាន់ៗដ៏ធំពីរគឺជាសារធាតុ collagen និងសារធាតុ treatment បងប្អូននឹងតែថា treatment មកប្រែជាភាសាខ្មែរថាប្រឆាំងជាមួយនឹងការឆេះឬខូចសក់របស់លោកអ្នកនៅក្នុងនោះមានប្រូតេអ៊ីនដើម្បីបំពន់ឲ្យសរសៃសក់យើងរឹងមាំហើយនឹងមានដាំធំទៀតផងខ្ញុំជឿថាបើសិនវីតាមីននៅក្នុងផលិតផលនឹងវាមានតែមួយមុខវាអត់សូវសំខាន់ទេប៉ុន្តែសំខាន់បំផុតគឺវីតាមីនច្រើនមុខទៅជារឿងដែលល្អហើយត្រូវគ្រប់ស្ថានភាពសរសៃសក់អញ្ចឹងខ្ញុំសូមបងប្អូនកុំភ្លេចមកមើលការប្រើលើសរសៃសក់របស់ខ្ញុំវិញណានៅពេលដែលខ្ញុំបានប្រើនៅលើសរសៃសក់ដែលចម្ពាក់ទាំងប្រមាណគឺវាឡើងរលោងតាមដៃយើងហ្មងអត់មានចម្ពាក់ដូចមុនទៀតទេហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំទទួលបានអារម្មណ៍រលោងរលាស់ទន់ទៀតផងអូយក្រោយពេលដែលប្រើហើយខ្ញុំមានអារម្មណ៍ថាសក់ខ្ញុំទទួលបានក្លិនក្រអូបប្រហើរអញ្ចឹងខ្ញុំមានតែកំប៉ុងនេះគឺទុកចិត្តតែម្ដងនេះគឺជារបបសម្រាប់នាងខ្ញុំផ្ទាល់ទេណាតែបើសិនជាបងប្អូនចាប់អារម្មណ៍អាចសាកល្បងប្រើព្រោះបើស្ដាប់តែខ្ញុំនិយាយវាអាចគ្រប់គ្រាន់ទេតែអ្នកទាំងអស់គ្នាសាកប្រើទៅវាប្រសើរសម្រាប់ខ្លួនឯង